នោះគឺជាទិដ្ឋភាពស្ពានអ្នកលឿងនៅពេលយប់ត្រូវមកខាងត្រូវសង្កើតដំណើរឆ្ពោះទៅកាន់ទីឡើងស្ពានបាទស្អាតតាមមើលទៅផ្នែកទីទេទីកន្លែងនេះគេអត់ដាក់ភ្លើងអត់ងឹតចឹងមកណាតើលើភ្លើងលើស្វៀនស្ពានស្អីគេទេបាសាស្ពានបាសាអ្នកលឿងអូក៏មានអាភ្លើងព្រាកព្រាកនៅលើទៀតជាយប់ឡើងអត់មានមនុស្សលើស្ពានសោះអូចា